មិនបោះបង់កណ្ដាលទីបុគ្គលដែលត្រូវការជោគជ័យមិនថាចាញ់ឬឈ្នះរមែងពលបន្តឡើងថាសំសាកម្ដងទៀតគ្មានពាក្យថាបរាជ័យនោះទេបើមិនមានការបោះបង់ចោលកណ្ដាលទីក៏មិនមានផ្លូវត្រូវបរាជ័យដែរគឺខ្លួនអ្នកត្រូវខំប្រឹងឧស្សាហ៍ព្យាយាមខ្នះខ្នែងកុំឈប់សម្រាកឲ្យសោះក្នុងឆ្នាំ1948សាកលវិទ្យាល័យ Oxford បានរៀបចំកិច្ចប្រជុំសិក្ខាសាលាស្តីអំពីវិធីសាស្ត្រនៃភាពជោគជ័យដែលបានអញ្ជើញសាស្ត្រាចារ្យល្បីៗដូចជាឈើឈូទៅធ្វើជាវាគ្មិនផងដែរមុនពេលដែលគាត់ឡើងធ្វើបឋកថានៅក្នុងសាលប្រជុំធំនោះសុទ្ធតែវាគ្មិនអ្នកជំនាញផ្សេងៗជាច្រើនមកប្រមូលផ្ដុំគ្នាយ៉ាងកកពួកគេម្នាក់ៗនាំគ្នាលៀងត្រចៀកត្រៀមទុកជាស្រេចដើម្បីចាំស្ដាប់នៅវិធីសាស្ត្រនៃការកសាងភាពជោគជ័យរបស់អ្នកនយោបាយអ្នកអសរសាស្ត្រនិងអ្នកការទូតរូបនោះដោយយកចិត្តទុកដាក់បំផុតពេលវេលាក៏ឈៀងចូលមកដល់ឈើឈៀលបានដើរនៅលើវេទិកាដោយមានអ្នកអមដំណើរតាមពីខាងក្រោយសិក្ខាកាមទាំងអស់ក្នុងទីប្រជុំនោះនាំគ្នាទះដៃស្វាគមន៍លាន់ឮរំពងពេញសាលឈើឈៀលបានដោះអាវក្រៅចេញរួចហុចទៅឲ្យអ្នកអមដំណើរហើយដោះមួកចេញបបដៃទទួលស្វាគមន៍អ្នកគ្រប់គ្នាវិញរួចពោលឡើងថាវិធីសាស្ត្រនៃការសាងនៃភាពជោគជ័យរបស់ខ្ញុំមានតែមួយគត់គឺ1មិនបោះបង់ចោលពាក់កណ្ដាលផ្លូវជាដាច់ខាត2មិនបោះបង់ចោលនៅពាក់កណ្ដាលផ្លូវជាដាច់ខាត3មិនបោះបង់ចោលនៅពាក់កណ្ដាលផ្លូវជាដាច់ខាតដាច់ខាតគឺមិនបោះបង់បាឋកថារបស់ខ្ញុំថ្ងៃនេះសូមចប់តែប៉ុណ្ណេះគ្រាន់តែនិយាយចប់ភ្លាមឈើឈៀលក៏ពាក់អាវធំក្រៅពាក់មួកវិញហើយចេញពីសាលប្រជុំនោះត្រុយបាត់ទៅនៅក្នុងសាលប្រជុំស្ថិតនៅក្នុងសភាពស្ងាត់ជ្រៀបតែមួយសន្ទុះក្រោយមកក៏មានសំឡេងទះដៃអបអរសាទរយ៉ាងកងរំពងប្រៀបដូចជាសំឡេងភ្នែកបន្ទោលក្នុងន័យនេះមានចំនួន2ខសម្រាប់អំណះអំណាងដល់ប្រយោគមិនបោះបង់ចោលពាក់កណ្ដាលផ្លូវជាដាច់ខាតជាការតស៊ូយ៉ាងស្វិតស្វាញបំផុតគឺ1មិនបោះបង់ចោលពាក់កណ្ដាលផ្លូវជាដាច់ខាត2ខណៈពេលគិតបំរុងនឹងឈប់ពាក់កណ្ដាលផ្លូវត្រូវត្រឡប់ទៅមើលខទី1វិញមិនបោះបង់ចោលពាក់កណ្ដាលផ្លូវជាដាច់ខាតបុគ្គលដែលទទួលបានភាពជោគជ័យនិងបុគ្គលជួបតែបរាជ័យគឺគ្មានអ្វីដែលខុសប្លែកគ្នាឡើយគ្រាន់តែអ្នកដែលទទួលបានបរាជ័យមកពីដើរបាន99ជំហាននៅខណៈពេលទន្ទឹមគ្នានោះមកពីគេដើរលើកជំហានចុងក្រោយគឺជំហានទី100ប៉ុណ្ណោះបុគ្គលដែលទទួលបានជោគជ័យមានន័យថាបានងើបឈរឡើងច្រើនជាងអ្នកបរាជ័យមួយពិន្ទុខណៈពេលដែលយើងត្រូវបោះជំហានវាអាចនឹងទៅរួចដែរថាយើងអាចត្រូវបរាជ័យដូចគ្នាតែទន្ទឹមគ្នានោះភាពជោគជ័យបានបង្កប់ខ្លួននៅក្នុងចន្លោះកលៈកលែងណាមួយមិនខានបើយើងមិនចេះរកផ្លូវដើរឲ្យបានត្រឹមត្រូវទេក៏នឹងគ្មានផ្លូវអាចនឹងជួបភាពជោគជ័យនោះបានដែរមនុស្សភាគច្រើនរមែងសរុបសេចក្តីថាបរាជ័យលឿនពេកធ្វើការតែបន្តិចបន្តួចអស់កម្លាំងហើយចាប់សង្ស័យចំពោះការងារដែលខ្លួនឯងកំពុងធ្វើទៅហើយរហូតដល់សុខចិត្តបោះបង់ចោលការងារទាំងនោះពាក់កណ្ដាលទីក្តីព្យាយាមនឹងការតាំងចិត្តទាំងឡាយកាលពីមុនត្រូវអាសាបង់ចោលទៅទេមានតែបុគ្គលដែលហ៊ានពុះពៀរឆ្លងកាត់ព្យុះភ្លៀងនិងការសាក់ល្បងនានាទេទើបជាបុគ្គលដែលអាចក្តាប់យកទង់ជ័យនៃជ័យជំនះជាប់ហេតុដូច្នេះហើយមិនត្រូវបោះបង់ចោលអ្វីមួយពាក់កណ្ដាលទីជាដាច់ខាតបើមិនទាន់ដល់ទីបំផុតទេត្រូវជឿជានិច្ចថាអ្នកដែលទទួលបានជោគជ័យនឹងមិនព្រមបោះបង់ចោលពាក់កណ្ដាលទីឡើយអ្នកដែលបោះបង់ចោលពាក់កណ្ដាលទីគឺគ្មានថ្ងៃអាចទទួលបានភាពជោគជ័យទេតែ Fiber Shakespeare បាននិយាយថាបើអ្នកប្រដូចខ្លួនឯងឲ្យស្មើនឹងភក់អ្នកមកជាត្រូវបកគលដតីជីះជន់យ៉ាងពិតប្រកបមានកសិករម្នាក់រៀនចប់កម្រិតថ្នាក់សិក្សាត្រឹមបឋមភូមិប៉ុន្តែដោយសារថាគ្រូសាស្ត្រគ្មានប្រាក់បញ្ជូនឲ្យទៅរៀនបន្តគាត់ត្រូវឈប់រៀនមកនៅផ្ទះជួយឪពុកធ្វើស្រែចម្ការដែលមានដីត្រឹមតែមាន3អំពកតែប៉ុណ្ណោះនៅពេលគាត់មានអាយុ19ឆ្នាំឪពុកក៏ទទួលមរណភាពបាត់ទៅបន្ទុកនៅក្នុងគ្រូសាស្ត្រដ៏ធ្ងន់ធ្លាក់មកលើរូបគាត់គាត់ត្រូវមើលថែទាំងម្ដាយដែលមានសុខភាពមិនសូវល្អនិងយាយពិការម្នាក់ដែលសម្រាកស្ដុកស្ដឹងនៅលើគ្រែដើរមិនរួចនៅសតវត្សឆ្នាំ1980របបមើការបានចាប់ផ្ដើមត្រូវគេយកមកប្រើនៅក្នុងជនបទគាត់បានជីកស្រះចិញ្ចឹមត្រីមួយប៉ុន្តែចៃដន្យមន្ត្រីរដ្ឋាភិបាលនៅក្នុងតំបន់នោះប្រាប់គាត់ថាមិនអាចយកស្រែមកចិញ្ចឹមត្រីបានទេគឺសម្រាប់តែការដាំដំណាំតែប៉ុណ្ណោះគាត់ក៏លុបស្រះនោះវិញហើយរឿងនេះក៏បានក្លាយទៅជារឿងកំ្លែងពេញទាំងភូមិនៅក្នុងក្រសែភ្នែកអ្នកផងទាំងពួងនៅក្នុងភូមិគាត់គឺជាមនុស្សចង់មានចង់បានតែគឺជាមនុស្សដែលល្ងង់បំផុតក្រោយមកទៀតទើបទទួលដំណឹងថាការចិញ្ចឹមមាន់អាចទទួលបានកម្រៃច្រើនទើបគាត់ទៅខ្ចីលុយពីសាច់ញាតិបងប្អូនបានចំនួន500យន់មកធ្វើកសិដ្ឋានចិញ្ចឹមមាន់តែមិនបានប្រមាណផងស្រាប់តែមានទឹកចំនួនជាហេតុធ្វើឲ្យមាន់របស់គាត់ទាំងអស់ត្រូវស្លាប់ដោយជំងឺអសន្នរោគបើនិយាយពីប្រាក់ត្រឹមតែ500យន
សម្រាប់អ្នកដទៃវាជារឿងធម្មតាប៉ុន្តែសម្រាប់ក្រុមគ្រួសារចិញ្ចឹមជីវិតដែលពឹងទៅលើតែផ្ទៃដីដែលមានត្រឹមតែ3អំពូកវាគឺជាចំនួនដ៏មហាសាខ្លាំងណាស់ម្ដាយរបស់គាត់មានការខ្វល់ខ្វាយជាខ្លាំងគិតអ្វីក៏មិនចេញទាន់តែសោះចំពោះរឿងនេះរហូតធ្លាក់ខ្លួនឈឺក៏ស្លាប់បាត់ទៅក្រោយមកទៀតគាត់ក៏បានចាប់ត្រីលក់ខ្លះៗនិងជីកដីកប់ទាំងថ្មដើម្បីរករ៉ែក៏ធ្លាប់ធ្វើដែរតែមិនដែលបានប្រាក់ជាដុំកំភួនអ្វីទាំងអស់នៅពេលដែលគាត់មានអាយុ35ឆ្នាំគាត់នៅមិនទាន់បានរៀបការទៀតសម្បីតែមេម៉ាយមានកូននៅក្នុងភូមិក៏មិនយកភ្នែកមើលគាត់ដែរព្រោះគាត់មានតែខ្ទមបិទបាំងដោយដីឥដ្ឋកញ្ចាស់និងមានដំបូលប្រក់មិនជិតមួយប៉ុណ្ណោះម្យ៉ាងវិញទៀតមិនដឹងផ្ទះមួយខ្នងនេះនឹងត្រូវបានដួលរលំនៅពេលណាឡើយបរិះដែលនៅទីជនបទម្នាក់នេះនៅណាក៏គេមើលងាយនិងមើលថោកចំពោះគាត់ដែរតែចំពោះគាត់មិនដែលចេះចាញ់នឹងជោគវាសនាម្ដងណាឡើយមួយរយៈក្រោយមកទៀតគាត់បានត្រាច់ចោលដែលខ្ចីលុយគេគ្រប់ទីកន្លែងមកទិញត្រាក់ទ័រចាស់មួយគ្រឿងប៉ុន្តែមិននឹកស្មានទាន់តែសោះថាគេទៅតែប្រើបានកលាខែត្រាក់ទ័រមួយគ្រឿងនេះក៏បានទាញគេទម្លាក់ចូលទៅក្នុងទឹកអូរធ្វើឲ្យជើងរបស់គាត់បាក់ដើរប៉ាំងពេចប៉ាំងពេចរហូតចំណែកឯត្រាក់ទ័រនោះពេលស្រង់ចេញមកហើយក៏คล้ายទៅជាបំណែកដៃកំណាត់កំណាត់រួចគាត់ក៏ដោះចេញជាចំណែកតូចៗយកទៅលក់ជាអេតចាយមនុស្សម្នាទាំងអស់នៅក្នុងភូមិសិតតែបន្លឺសម្លេងដូចគ្នាថាជាតិនេះឯងអស់ឱកាសហើយតែទីបំផុតគាត់បានក្លាយទៅជាថៅកែក្រុមហ៊ុនដ៏ធំមួយនៅក្នុងតំបន់ដ៏តូចមួយនោះមានលុយនិងទ្រព្យសម្បត្តិនៅក្នុងដៃសរុបច្រើនជាង200លានយន់ហើយនៅពេលដែលគេដឹងអំពីប្រវត្តិដ៏សែនរងទុក្ខវេទនាជូរចត់និងប្រវត្តិក្នុងការកសាងឋានៈខ្លួនដល់គួរឲ្យអស្ចារ្យនេះមានអ្នកសារព័ត៌មានជាច្រើនបានមកសម្ភាសន៍គាត់ក្រៅពីនេះមានទស្សនាវដ្ដីជាច្រើនបានជ្រើសរើសយកឈ្មោះរបស់គាត់មកសម្អាងផងដែរនៅក្នុងបណ្ដាញសារព័ត៌មានទាំងនោះមានរបាយការណ៍មួយដែលគួរឲ្យចាប់អារម្មណ៍បំផុតគឺអ្នកសារព័ត៌មានធ្លាប់សួរគាត់ថាក្នុងកំឡុងពេលដែលទទួលរងទុក្ខវេទនាខ្លាំងបំផុតនោះហេតុអ្វីក៏លោកបណ្ដាលមានចិត្តរញរាចុះយោមដកថយសំបីតែមួយចំណៀនសោះអញ្ចឹងគាត់អង្គុយនៅលើកៅអីធំក្នុងការិយាល័យធ្វើការរបស់គាត់លើកកែវទឹកមកផឹករហូតទន់តែអស់ហើយកាន់កែវនោះជាប់ធ្វើដូចជាពេលលើកផឹករួចក៏សួរត្រឡប់ទៅកាន់អ្នកសារព័ត៌មានវិញថាបើខ្ញុំប្រឡែងដៃតើលោកគិតថាកៅមួយនេះនឹងទៅជាយ៉ាងណាអ្នកសារព័ត៌មាននោះឆ្លើយថាបើធ្លាក់ទៅលើឥដ្ឋវាច្បាស់ជាបែកខ្ទេចខ្ទីអស់ជាមិនខានបើអញ្ចឹងខ្ញុំនឹងសាកមើលគាត់និយាយថាហើយគាត់ក៏ប្រឡែងដៃកៅនោះបានធ្លាក់ទៅលើឥដ្ឋលាន់លើសូប្រៅតែមិនបានបែកដូចអ្វីដែលគេគិតទុកឡើយគឺនៅដូចដើមគាត់ក៏ពោលឡើងថាអ្នកគ្រប់គ្នាសុទ្ធតែដឹងថាកៅមួយនេះច្បាស់ជាត្រូវបែកខ្ទេចគ្មានអ្វីដែលសង្ស័យជាដាច់ខាតតែសម្រាប់កៅមួយនេះគឺមិនមែនជាប្រភេទកៅកញ្ចក់ធម្មតានោះទេវាគឺជាប្រភេទកៅ Fiber Class មនុស្សចម្ពោះកៅ Fiber Class នេះគឺត្រឹមតែខ្យល់ដកដង្ហើមចេញចូលតែប៉ុណ្ណោះគេនឹងខិតខំប្រឹងប្រែងធ្វើរឿងសពបែបយ៉ាងដើម្បីឈានទៅរកជោគជ័យនៅក្នុងឆាកជីវិតលើកលែងតែមច្ចរាជមិនត្រាប្រណីជីវិតរបស់ពួកគេតែប៉ុណ្ណោះពួកគេតែងតែគិតក្នុងចិត្តថាឲ្យតែជីវិតនៅមានដង្ហើមគេនៅតែមានសង្ឃឹមទោះដួលក៏មិនអោនក្បាលហ៊ានទទួលស្គាល់ភាពបរាជ័យទោះជាជាប់រាប់សិបដងហើយក៏ដោយទៅប្រឹងព្យាយាមកុំឈប់ឲ្យសោះមិនត្រូវបោះបង់ចោលពាក្យកណ្ដាលផ្លូវជាដាច់ខាតប្រសិនបើអ្នកត្អូញត្អែថាជោគជតានេះអយុត្តិធម៌ណានេះជាមូលហេតុមួយដែលធ្វើឲ្យអ្នករងទុក្ខលំបាកដល់ខ្លួនឯងសូមឈប់បន្ទោសមេឃដីទៅសូមបងវ៉ែមកស្ដាប់នៅបទពិសោធន៍បន្ទូឲ្យជឿរបស់បកគលម្នាក់នៅថ្ងៃទី3ខែកញ្ញាឆ្នាំ1964កើតមានសម្លេងទុះភុងផាំងលាន់ឮរំពងជាបន្តបន្ទាប់នៅជ័យក្រុងស្កុតហូមខ្យល់បោកបក់ខ្មួយខ្មាញ់នៅលើផ្ទៃមេឃព្រះអគីបានឆាបឆេះសន្ធូសន្ធៅរៀលដាលត្របាក់ដេញស៊ីនៅគ្រប់ទីកន្លែងនៅក្នុងពេលតែមួយប្រព្រឹត្តភ្នែកចំពេលនោះមានមនុស្សម្នាជាច្រើននាំគ្នាផ្អើលទៅមើលកន្លែងកើតហេតុដោយអាការៈភ័យរន្ធត់ព្រឺអស់សរសៃសរសូងព្រោះតែកន្លែងនោះពីដើមជាកន្លែងរោងចក្រដ៏ធំមួយប៉ុន្តែពេលនោះស្រាប់តែគ្មានអ្វីនៅសល់ទាន់តែសោះអ្វីគ្រប់យ៉ាងត្រូវអណ្ដាតភ្លើងលៀបត្របាក់យកអស់ទៅហើយគ្មានសល់នៅមិនឆ្ងាយពីកន្លែងកើតហេតុនោះមានបុរសម្នាក់អាយុប្រហែល35ឆ្នាំកំពុងឈរថ្មឹងចំពោះភ័យហន្តរាយដែលកំពុងតែឆាបឆេះយ៉ាងឆាប់រហ័សបានធ្វើឲ្យគាត់ភ័យមុខឡើងស្លេកដៃជើងនិងខ្លួនទាំងមូលញ័រទៅត្រិតឥតឈប់បុរសដែលគេចផុតពីមរណៈអាចរស់រានមានជីវិតម្នាក់នេះគឺលោកម៉ូបែលជាអ្នកគីមីវិទ្យាដ៏អស្ចារ្យមានគេឈ្មោះល្បីល្បាញរហូតដល់សព្វថ្ងៃនេះឯងសម្លឹងទៅរោងចក្រពិសោធន៍ Nitrogen ដែលខ្លួនបានសាងឡើងត្រូវឆេះខ្លាយទៅជាផេផង់អស់រលីងក្រុមអ្នកជួយសង្គ្រោះបានរកឃើញសាកសព5នាក់នៅក្នុងកំទេចកំទីឥដ្ឋនិងក្បឿង
ក្នុងចំណោមសាកសពទាំង5អ្នកនោះគឺមានប្អូនប្រុសដ៏គួរឲ្យស្រឡាញ់របស់គាត់ដែលទើបតែកំពុងសិក្សានៅមហាវិទ្យាល័យមួយកន្លែងសាកសពទាំង5អ្នកដែលត្រូវបានភ្លើងឆេះរោលរាលខ្មៅដូចធ្យូងនោះមើលហើយពិតជាគួរឲ្យតក់ស្លុតបំផុតម្ដាយរបស់គាត់បានទទួលដំណឹងសោកនាដកម្មនេះហើយក៏ស្រែកទ្រហោយំក្តុកក្តួលនៅក្នុងចិត្តស្ទើរតែទ្រាំមិនបានចំណែកឪពុកវ័យចំណាស់របស់គាត់វិញបន្ទាប់ពីបានដឹងហើយប៉ះពាល់ដល់អារម្មណ៍ជាខ្លាំងរហូតដាច់សរសៃឈាមក្នុងខួរក្បាលហើយក៏ពិការមួយចំហៀងខ្លួនអស់មួយជីវិតចំណែកម៉ូបាយលវិញបែរជាពុំស្ទាក់ស្ទើរចុះញោមសំបីតែបន្តិចចំពោះឧបសគ្គទាំងនេះឡើយភាពឈឺចាប់និងទុក្ខសោកវេទនានឹងធ្ងន់ធ្ងរបន្ទាប់ពីហេតុការណ៍ដ៏សែនឃោរឃៅនេះបានបញ្ចប់ទៅមន្ត្រីខាងសមត្ថកិច្ចបានចេញបញ្ជាឲ្យបិទបរិវេណរោងចក្រនិងហាមមិនឲ្យណូបែលតាំងរោងចក្រថ្មីជាដាច់ខាតមនុស្សគ្រប់គ្នាគ្រាន់តែឃើញមុខរបស់គាត់ហើយក៏នាំគ្នាកិច្ចចេញយកដុំអិតគប់គ្រប់គ្នាប្រៀបបីដូចជារូបគាត់ជាមេរោគចម្លងដល់កាយសាហាវអ៊ីចឹងជាងនេះទៅទៀតគាត់មិនត្រូវបានគេអនុញ្ញាតឲ្យចូលទៅក្នុងស្ថាប័នផ្សេងៗដើម្បីធ្វើការពិសោធន៍ផ្សងព្រេងទៀតឡើយរឿងសោកនាដកម្មនានាដែលកើតមានឡើងជាបន្តបន្ទាប់ទាំងនេះបំបានធ្វើឲ្យណូបែលខ្លាយទៅជាមនុស្សកំសាករញរាអ្វីឡើយប៉ុន្តែថ្ងៃក្រោយមកអ្នកផងទាំងពួងក៏ដឹងថានៅលើទន្លេម៉ាឡារ៉ែនដែលនៅឆ្ងាយពីទីក្រុងនេះបន្តិចមានទូកដ៏ធំមួយប្រក់ស្បូវកំពុងអណ្តែតលើផ្ទៃទឹកតែនៅលើទូកនោះគ្មានទំនិញអ្វីទាំងអស់មានតែឧបករណ៍ផ្សេងៗជួររណោករណែងនិងមានបរិសម្ភារៈកំពុងតែធ្វើការពិសោធន៍ពីរឿងដ៏អាថ៌កំបាំងអ្វីមួយយ៉ាងស្វិតស្វាញបំផុតគេម្នាក់នេះគឺណូបែលដែលត្រូវបានអ្នកស្រុកបណ្ដេញចេញពីក្រុងបន្ទាប់ពីហេតុការណ៍រោងចក្រត្រូវបានទូឆេះនោះឯងភាពអង្អាចក្លាហានដែលមិនខ្លាចក្រែងញើតនឹងអ្វីគ្រប់បែបយ៉ាងទាំងអស់នេះហើយដែលធ្វើអ្វីគ្រប់យ៉ាងសំបីតែមច្ចរាជក៏សុំចុះចាញ់និងបើកផ្លូវឲ្យដែរក្នុងការពិសោធន៍ដ៏គួរឲ្យញាក់សាច់ព្រឺព្រួចចុងក្រោយនោះម៉ូបែលមិនបានត្រូវទូស្លាប់នៅលើទូកនឹងខ្លាយទៅជាអាហាររបស់ត្រីឡើយប៉ុន្តែបែរជាបង្កើតឡើងនៅសម្បកទុកនៅជាតិទូដ៏ខ្លាំងក្លាបំផុតបានសម្រេចទៅវិញដោយសារការឆ្លងកាត់ការសាកល្បងម្ដងហើយម្ដងទៀតរាប់មិនអស់ក្រោយមកទៀតគាត់បានបង្កើតក្រុមហ៊ុនផលិតរំសេវតាមទីក្រុងនានានៅក្នុងប្រទេសអាល្លឺម៉ង់ដូចជានៅក្នុងក្រុងហាំប៊ើកជាដើមតែមួយប្រព្រឹត្តនៃរំសេវដែលផលិតឡើងដោយណូបែលដែលខ្លាចទៅជារំសេវដែលលក់ដាច់បំផុតនៅលើពិភពលោកណូបែលបានខ្លាចទៅជាមហាសេដ្ឋីមានទ្រព្យសម្បត្តិកើនឡើងយ៉ាងឆាប់រហ័សបំផុតទោះបីជាណូបែលជាមនុស្សដែលទទួលបាននូវភាពជោគជ័យដ៏ធំមហិមាយ៉ាងនេះក្តីក៏ដោយក៏មិនអាចគេចផុតពីការដួលរលំបានដែរមានដំណឹងអកុសលនានាចាប់ផ្ដើមជ្រៀតចូលមករទេះភ្លើងដែលដឹកដីរំសេវនៅរដ្ឋ Los Angeles បានផ្ទុះដោយសារកម្លាំងរំជួយញ័រធ្វើឲ្យរទេះមួយទាំងមូលខ្លាយទៅជាផេះផង់រោងចក្រដ៏ល្បីឈ្មោះមួយទៀតនៅអាល្លឺម៉ង់បានផ្ទុះឆេះដោយសារតកបម្លាស់ទីរបស់រលកនីត្រូសៃរូលីននិងបានប៉ះពាល់ដល់ផ្ទះសម្បែងប្រជាពលរដ្ឋនៅម្ដុំនោះខ្លាយទៅជាផេះផង់និងខ្ជុំគ្មានសល់ចំណែកឯនៅប៉ាណាម៉ាវិញនាវាផ្ទុកសារធាតុនីក្រូសេករីនពេញនាវាក៏ត្រូវបានផ្ទុះឆេះឡើងព្រោះតែនាវាខ្លួងចុះខ្លួងឡើងនៅលើផ្ទៃទឹកសមុទ្រអាត់ឡង់តិកទើបធ្វើឲ្យនាវាលិចចូលទៅក្នុងបាតសមុទ្រសូន្យឈឹងជាដើមទោះបីជាភ័យវិបត្តិនិងស្ថានភាពដ៏សែនលំបាកលំបិនកំពុងតែនាំគ្នាត្បូងក្បាលចូលមករកលោកមកបែរគ្រប់ទិសទីក៏ដោយក៏ប៉ុន្តែគាត់មិនបានប្តីផ្ដួលភ័យព្រួយទៅតាមអ្វីដែលកើតឡើងនោះទេភាពរឹងមាំភាពក្លាហានភាពអំណត់អត់ធន់រហូតដល់ទីបញ្ចប់នោះនៅតែធ្វើឲ្យគាត់ឈានជើងដើរទៅមុខឆ្ពោះទៅរកគោលដៅរបស់ខ្លួនជានិច្ចគាត់ជាមនុស្សធ្លាប់សេពគប់នឹងមច្ចុរាជនិងជាមិត្តភក្តិជិតស្និទ្ធប្រកៀកស្មាអមដំណើរលើវិថីនៃភាពតស៊ូទៅហើយណូបែលបានសង្កត់ការដួលរលំទាំងនោះឲ្យនៅក្រៅបាតជើងរបស់គាត់ហើយដណ្ដើមយកមកវិញនូវភាពជោគជ័យដ៏អស្ចារ្យបំផុតជាបន្តបន្ទាប់នៅក្នុងឆាកជីវិតរបស់គាត់គាត់បានទទួលនូវលិខិតសរសើរអំពីស្នាដៃច្នៃប្រឌិតសរុបទាំងអស់ចំនួន355សន្លឹកគាត់បានចំណាយទ្រព្យសម្បត្តិដ៏ច្រើនមហិមារបស់ខ្លួនបង្កើតរង្វាន់វិទ្យាសាស្ត្រណូបែលដែលត្រូវបានទទួលស្គាល់ពីសំណាក់អ្នកជំនាញវិទ្យាសាស្ត្រទូទាំងពិភពលោកគឺកិត្តិយសថ្នាក់ខ្ពស់បំផុតដែលក្រុមអ្នកវិទ្យាសាស្ត្រគប្បីទទួលបានឆាកជីវិតណូបែលគឺជាឆាកជីវិតមួយដែលត្រូវប្រឈមមុខនឹងផ្សងព្រេងចំពោះគ្រោះថ្នាក់ហើយត្រូវយកឈ្នះឲ្យបានគ្រប់រាល់ការបរាជ័យគាត់បានប្រើយុទ្ធសាស្ត្របដូរផ្លាស់ពីភាពបរាជ័យទៅជាជោគជ័យហើយនៅទីបំផុតក៏ចេញជាទ្រឹស្ដីមកថាអ្នកជោគជ័យគឺមិនមែនជាបុគ្គលដែលមិនធ្លាប់ដួលរលំមិនធ្លាប់ឆ្លងកាត់ឧបសគ្គនានានោះទេប៉ុន្តែជាបុគ្គលដែលអាចឈានជើងដើរឆ្លងកាត់រាល់ឧបសគ្គដោយភាពក្លាហាននិងព្យាយាមតស៊ូនៅលើវិថីឈានទៅរកភាពជោគជ័យទោះបីជាផ្លូវនោះមានឧបសគ្គរាប់ពាន់ចំពុះក៏ដោយស្វែងរកពន្លឺមនុស្សដែលអាចផ្ដួលយើងបានគឺយើងផ្ទាល់នេះឯងកុំសម្លឹងមើលលោកនេះក្នុងន័យទុតិធិនិយមនិងគិតតែពីរឿងអស់សង្ឃឹមបើមើលមិនឃើញពន្លឺក៏ព្រោះតែខ្លួនយើងជាអ្នកបិទភ្នែកខ្លួនឯងប៉ុណ្ណោះមានកំឡោះម្នាក់អត់ការងារធ្វើចំណាយឪពុកម្ដាយធ្លាក់ខ្លួនឈឺជាទម្ងន់ហើយក៏ទទួលអនិច្ចកម្មទៅនៅគ្រានោះ
គ្រោះអាក្រក់នានាបានបុកសម្រុកចូលមករករកខ្លួនរបស់គេមួយប្រព្រឹត្តភ្នែកធ្វើឲ្យគេរងទុក្ខវេទនាជាពន់ពេករហូតដល់ចង់លោតទឹកធ្វើអត្តឃាតខ្លួនឯងទៀតផងតែចៃដន្យរៀបនឹងលោតទឹកហើយនោះមានបារោះខ្វះម្នាក់ដើរឆ្លងកាត់មកហើយដៃកាន់ឈើច្រត់ដើរតបតបទៅប៉ះនឹងកំឡោះនោះបារោះខ្វាក់នោះក៏និយាយលេងរាក់ទាក់ទៅវិញទៅមករួចសួរហេតុផលថាតើមានរឿងអ្វីបានជាគិតខ្លីដល់ថ្នាក់ចង់សម្លាប់ខ្លួនយ៉ាងនេះគេបានតបវិញថាខ្លួនខ្ញុំមានអារម្មណ៍ថានៅខាងមុខសុទ្ធតែជាភាពងងឹតងងុលរកកោះរកត្រើយមិនឃើញសោះសំបីតែពន្លឺបន្តិចសម្រាប់ខ្លួនខ្ញុំក៏គ្មានដែរបរិខ្វាក់នោះបានព្យាយាមលោមលោមថាក្មួយនេះពិតជាល្ងីល្ងើណាស់រាត្រីកាលដែលយូរអង្វែងដល់ថ្នាក់ណាក៏ដោយក៏ក្មួយអាចមើលឃើញពន្លឺព្រះអាទិត្យនៅពេលព្រឹកព្រលឹមបានដែរទោះខែមន់រដូវមានរយៈពេលយូរដល់ថ្នាក់ណាក៏ដោយក៏ក្មួយអាចមើលផ្ការីកដ៏ស្រស់បំព្រងបានដែរទោះជាជីវិតត្រូវហត់នឿយលំបាកតោកយ៉ាកដល់ថ្នាក់ណាក៏ដោយក៏នៅមានពេលឲ្យអ្នកញញឹមញញែមបានដែរហើយយ៉ាងហោចណាស់ពេលកាត់ទុកសោកឬខូចចិត្តអ្នកអាចស្រែកយំឲ្យអស់ពីចិត្តបានចំណែកខ្ញុំវិញខ្ញុំបែរជាមើលអ្វីមិនឃើញទាន់តែសោះមានជីវិតរងទុក្ខលំបាកមិនថាកណ្ដាលថ្ងៃត្រង់ក៏នៅតែងងឹតទោះរដូវក្ដៅត្រជាក់មានពេលវេលាច្រើនសន្ធឹកសន្ធាប់ប៉ុណ្ណាក៏ដោយបើខ្ញុំចង់យំក៏គ្មានទឹកភ្នែកទៀតដែរប៉ុន្តែខ្ញុំតែងដាស់តឿនសតិខ្លួនឯងជាប្រចាំថាត្រូវតែមានជីវិតរស់នៅដែលល្អប្រសើរបំផុតជានិច្ចព្រោះខ្ញុំនឹកកម្ដៅព្រះអាទិត្យចុះក្មួយមិនគិតថាខ្លួនមានសំណាងជាងខ្ញុំទេឬតើក្មួយមានស្មារតីរឹងមាំដូចខ្ញុំដែរឬទេកំឡោះនោះដកដង្ហើមធំហើយពោលថាខ្ញុំពិតជាអរគុណដល់លោកពូខ្លាំងណាស់ដែលបានពំនាំមកនៅពន្លឺដល់ត្រចះត្រចង់មកឲ្យខ្ញុំវិញអ្នកគឺជាទេវទូតដែលនាំពន្លឺមកឲ្យខ្ញុំយ៉ាងពិតប្រាកដពន្លឺដល់ត្រចះត្រចង់ត្រចះសេចក្ដីបំផុតគឺស្ថិតនៅក្នុងចិត្តយើងនេះឯងដែលបង្កើតបានដោយក្តីស្រឡាញ់ដ៏ពិតប្រាកដដល់ជីវិតនិងផ្នែកគំនិតដ៏រឹងមាំរបស់យើងពន្លឺភ្លឺត្រចះត្រចង់សេចក្ដីចិញ្ចែងដ៏ពិតប្រាកដបំផុតគឺជាគប់ភ្លើងដែលកំពុងតែឆេះរោរៀលបង្កើតបានដោយក្តីស្រឡាញ់និងក្តីសង្ឃឹមយ៉ាងពិតប្រាកដដល់ជីវិតអ្នកដែលអាចផ្ដួលយើងបានពិតប្រាកដគឺយើងតខ្លួននេះឯងកុំសម្លឹងមើលពិភពលោកនៅក្នុងនៃទុតិធនិយមនិងគិតតែពីអស់សង្ឃឹមបើមើលពុំឃើញពន្លឺនោះក៏ព្រោះតែខ្លួនយើងផ្ទាល់ជាអ្នកបិទភ្នែកដល់ខ្លួនឯងប៉ុណ្ណោះមើលមកខ្លួនឯងបើនិយាយពីការខកបំណងទាំងឡាយក្នុងជីវិតអ្នកគួរតែត្រួតពិនិត្យមកមើលខ្លួនឯងឲ្យបានល្អិតល្អន់ហើយផ្លាស់ប្ដូរភាវៈនៃចិត្តនិងវិធីគិតរបស់ខ្លួនឯងសាជាថ្មីដែលជាវិធីមួយដែលធ្វើឲ្យអ្នកជួបនូវភាពស្រស់បំព្រងនិងភាពខុសប្លែកនៃជីវិតពិតបានមានបរមម្នាក់មិនសូវជាពេញចិត្តចំពោះការងារដែលខ្លួនកំពុងធ្វើឡើយគេបាននិយាយចំពោះមិត្តភក្តិទាំងចង្អៀតចង្អល់ថាថៅកែមិនដែលទុកយើងនៅក្នុងកែវភ្នែករបស់គាត់សោះហាក់ដូចជាយើងនេះគ្មានតម្លៃខ្លួនអញ្ចឹងព្រឹកស្អែកនេះយើងនឹងបោះបង់ពួកគាត់ចោលឲ្យវាសំមុខគាត់ម្ដងពួកយើងនឹងលាលែងចេញពីទីនោះទៅរកការងារផ្សេងធ្វើវិញមិត្តរបស់គេបានសួរវិញថាតើឯងយល់ពីមុខតំណែងនៅក្នុងក្រុមហ៊ុនដែលកំពុងតែងលក់សពថ្ងៃនេះទាំងអស់ហើយឬនៅដឹងច្បាស់ពីប្រភេទនិងព្រឹត្តិកម្មរបស់អតិថិជនហើយឬនៅយើងមិនដឹងទេវើយគេក៏ឆ្លើយអ្នកក្លាហានចង់សងសឹក10ឆ្នាំទៀតក៏មិនហួសពេលដែរបើឯងលាឈប់នៅពេលនេះគេក៏មិនចាប់អារម្មណ៍នឹងឯងដែរប៉ុន្តែឯងគួរតែស្វែងយល់អំពីមុខតំណែងនៅក្នុងក្រុមហ៊ុនស្វែងយល់អំពីប្រភេទអតិថិជនរបស់ខ្លួនឲ្យបានអស់ហើយកិច្ចការប្រចាំថ្ងៃក៏ត្រូវតែដឹងអស់ដែរចាំលាចេញទៅរកការងារថ្មីមិត្តរបស់គេបានណែនាំបន្តទៀតថាណាមួយឯងអាចយកឱកាសនេះជាការហ្វឹកហាត់ស្រូបយកចំណេះដឹងបន្ថែមដោយមិនចាំបាច់បង់ថ្លៃរៀននៅសាលាដល់ពេលចេះចាំស្ទាត់ហើយសូមលាលែងចេញពីតំណែងតើធ្វើបែបនេះមិនប្រសើរទេឬបន្ទាប់ពីគេបានស្ដាប់ការណែនាំរបស់មិត្តភក្តិហើយក៏គិតថាមានហេតុផលត្រឹមត្រូវម្យ៉ាងដែរចាប់តាំងពីពេលនោះមកពេលគេចូលធ្វើការហាក់បីដូចជាមនុស្សដទៃព្រោះតែនៅក្នុងចិត្តចង់លេឈប់ឲ្យបានលឿនបំផុតទើបគេខំប្រឹងប្រើពេលគ្រប់វិនាទីទាំងអស់ដើម្បីសិក្សាស្វែងយល់អំពីដំណើរការនៃការងារគ្រប់បែបយ៉ាងសូម្បីតែពេលដែលគេយកឯកសារទៅថតចម្លងក៏ជ្រៀតអានសេចក្តីក្នុងលិខិតនោះទុកដែរដើម្បីមើលពីវិធីសរសេរលិខិតនោះពេលវេលាបានកន្លងផុតទៅមួយរយៈមិត្តភក្តិដែលធ្លាប់ណែនាំបានជួបគ្នាម្ដងទៀតហើយក៏សួរឡើងថាតើដល់ពេលដែលត្រូវសងសឹកលេឈប់ហើយឬនៅខ្ញុំតែងសង្កេតឃើញថាពីមួយថ្ងៃទៅមួយថ្ងៃលោកថៅកែចាប់ផ្ដើមយកចិត្តទុកដាក់នឹងខ្ញុំខ្លាំងណាស់នៅពេលនេះខ្ញុំកំពុងខ្លាចជាតារាមួយឌួងកំពុងរះនៅក្នុងក្រុមហ៊ុនគេឆ្លើយតបវិញទាំងសប្បាយចិត្តមិត្តគេសើចរួចពោលថាយើងដឹងតាំងពីដំបូងមកម្ល៉េះឯនេះរវល់តែខឹងនឹងថៅកែដែលមិនចាប់អារម្មណ៍នឹងឯង
ែមិនព្រមអភិវឌ្ឍបន្ថែមនៅចំណេះដឹងដែលខ្លួនឯងកំពុងតែមិនចេះឲ្យស្ទាត់ជំនាញទេនៅពេលនេះឯងលែងខឹងហើយតាំងចិត្តសិក្សារៀនសូត្រធ្វើការបង្កើនសមត្ថភាពខ្លួនឯងបន្ថែមវាជារឿងធម្មតាទេដែលលោកត្រូវការបែរជាយកចិត្តទុកដាក់នឹងឯងបែបនេះមនុស្សភាគច្រើនគឺខុសត្រង់នេះឯងគិតតែអំពីត្អូញត្អែប៉ុន្តែមិនបង្កើនសមត្ថភាពខ្លួននិងមិនព្រមពិនិត្យពិច័យចំពោះខ្លួនឯងទាន់តែសោះសូមកុំគិតស្វែងរកចាប់កំហុសអ្នកដទៃសូមកុំគិតថាគេនឹងខកអញ្ចេះខកអញ្ចោះការពិតយើងខ្លួនឯងមិនព្រមប្រឹងប្រែងយ៉ាងអស់ពីកម្លាំងកាយចិត្តព្រមទាំងសមត្ថភាពដែលខ្លួនមានហើយនៅពេលលទ្ធផលចេញមកមិនគួរពេញចិត្តឬជាអវិជ្ជមានយើងតែងចោទថាជីវិតនេះពិតជាស៊ុយមែនដូច្នេះរឿងដែលត្រូវអនុវត្តគឺត្រូវត្រួតពិនិត្យពិចារណាចំពោះខ្លួនឯងឲ្យបានល្អិតល្អន់បំផុតហើយចាប់ផ្ដើមផ្លាស់ប្ដូរសភាវៈចិត្តនិងវិធីគិតរបស់ខ្លួនសារជាថ្មីដែលអាចធ្វើឲ្យយើងជួបប្រទះនូវភាពស្រស់បំព្រងនិងភាពខុសប្លែកគ្នានៃជីវិតពិតបានឆ្លងកាត់ស្ពានឈើមួយដើមខណៈពេលដែលត្រូវដើរឆ្លងកាត់ស្ពានឈើដែលមានតែមួយដើមនៃជីវិតអ្នកត្រូវតែបំភ្លេចរឿងអតីតកាលដ៏សែនជូរចត់ចោលឲ្យអស់សម្លឹងរំលងឧបសគ្គនានាហើយតាំងចិត្តដើរដោយប្រុងប្រយ័ត្ននោះអ្នកនឹងឈានទៅដល់គោលដៅដ៏ជោគជ័យនិងមានសេចក្តីសុខជាមិនខានអ្នកវិទ្យាសាស្ត្រជនជាតិអាមេរិកកាំងដ៏ល្បីល្បាញម្នាក់បាននិយាយថានៅថ្ងៃមួយមានអ្នកសិក្សាមួយក្រុមបានមកសុំការណែនាំពីគាត់ថាតើសភាវៈចិត្តមានឥទ្ធិពលនិងមានផលប៉ះពាល់ចំពោះមនុស្សដូចម្តេចខ្លះគាត់ធ្វើមុខញញឹមមិនហាស្ដីអ្វីទាំងអស់តែឲ្យពួកគេចូលទៅក្នុងបន្ទប់ងងឹតស្លុបមួយដោយដើរឆ្លងកាត់បន្ទប់ដ៏អាថ៌កំបាំងដែលមើលអ្វីមិនឃើញទាន់តែសោះសំបីតែដៃខ្លួនឯងក្រោយមកគាត់ក៏បានបើកអំពូលភ្លើងមួយនៅក្នុងបន្ទប់ដែលមានពន្លឺរំរឹមតិចៗប្រៀបដូចជាពន្លឺទៀនតែបរិវេណជុំវិញបន្ទប់នៅតែងងឹតមើលអ្វីមិនឃើញដដែលពួកអ្នកសិក្សាទាំងនោះគ្រាន់តែឃើញសភាពនៅក្នុងបន្ទប់នោះហើយក៏នាំគ្នាភ្ញាក់ផ្អើលជាខ្លាំងរហូតហូរញើសស្រាក់ត្រជាក់ខ្លួនស្រេបតាមពិតផ្ទៃខាងក្រោមនៃបន្ទប់នោះគឺជាស្រះទឹកដ៏ជ្រៅធំមួយហើយនៅក្នុងស្រះនោះមានពស់អាសិរពិសវារវើករវើកទៅវិញទៅមកមានពស់ថ្លាន់មួយក្បាលនិងពស់វែក3ក្បាលដែលកំពុងបើកពពែបែរក្បាលសំដៅមករកពួកគេនិងបន្លឺសំឡេងគំរាមឆឺតឆឺតថែមទៀតផងនៅលើស្រះនោះគឺមានដាក់ឈើឆ្លងតែមួយដើមគត់ទំហំក៏មិនសូវធំប៉ុន្មានដែរអំបញ្ញមិញនេះពួកគេបានដើរឆ្លងកាត់ឈើមួយដើមនេះរួចទៅហើយគាត់សម្លឹកមុខអ្នកសិក្សាទាំងនោះហើយសួរថានៅពេលនេះអ្នកទាំងអស់គ្នានៅមានចិត្តរីករាយក្នុងការដើរឆ្លងស្ពានដែលមានតែក្តារមួយបន្ទះបែបនេះដែរទៀតឬទេពួកអ្នកសិក្សាសម្លឹងមើលមុខគ្នាលែងឡងគ្មាននរណាស្ដីអ្វីទាំងអស់មួយសន្ទុះក្រោយមកមានអ្នកសិក្សាពីរបីអ្នកឈានជើងដើរចេញទាំងស្ទាក់ស្ទើរនៅក្នុងចិត្តបំផុតអ្នកទី1ឈានជើងឡើងលើស្ពានរួចហើយក៏ចាប់ផ្ដើមកម្រើកជើងដើរសន្សឹមសន្សឹមទៅមុខទាំងតក់ស្លុតនិងប្រយ័ត្នប្រយែងបំផុតល្បឿនដើរលើកនេះគឺយឺតជាងល្បឿនដើរកាលពីវគ្គដំបូងរីឯអ្នកទី2វិញចាប់ផ្ដើមដើរឆ្លងទាំងភ័យរន្ធត់ញ័រទៅត្រើតទាំងជើងនិងខ្លួនស្ទើរតែពុំអាចគ្រប់គ្រងអារម្មណ៍របស់ខ្លួនឯងបានគេងដើរបានពាក់កណ្ដាលស្ពានទៅមុខលេរួចក៏ឱនខ្លួនចុះហើយចាប់ស្ពានជាប់ចំណែកអ្នកទី3វិញក៏ឱនខ្លួនចុះហើយវាឆ្លងស្ពានតែម្ដងទៅសំឡេងតឹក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 គាត់បានបើកអំពូលភ្លើង 3-4 បន្ថែមទៀតនៅក្នុងបន្ទប់នោះឡើងភ្លឺចិញ្ចាចចិញ្ចែងដូចកណ្ដាលថ្ងៃត្រង់ពួកអ្នកសិក្សានាំគ្នាងីភ្នែកមើលសម្លឹងចុះទៅក្នុងស្រះមានអន្ទាក់សំណាញ់សុវត្ថិភាពតែមានពណ៌រាងចាស់បន្តិចទើបអំបញ្ញមិញពួកគេមើលមិនឃើញគាត់ក៏ស្រែកសួរដោយសម្លេងខ្លាំងខ្លាំងថាតើអ្នកទាំងអស់គ្នាចង់សាកល្បងដើរឆ្លងកណ្ដាលស្ពានមួយសន្លឹកនេះដែរទៀតឬទេពួកអ្នកសិក្សាទាំងនោះមិនតបអ្វីទាំងអស់ហេតុអ្វីក៏អ្នកទាំងអស់គ្នាមិនព្រមសាកល្បងទៀតអញ្ចឹងគាត់សួរតើគុណភាពអន្ទាក់សំណាញ់សុវត្ថិភាពមួយនេះអាចទុកចិត្តបានដល់កម្រិតណាដែរពួកអ្នកសិក្សាសួរវិញទាំងអាការៈស្ទាក់ស្ទើរនិងរន្ធត់ក្នុងចិត្តនៅឡើយគាត់ចាប់ផ្ដើមពោលឡើងខ្លាំងៗថាយើងអាចឆ្លើយតបនឹងការសង្ស័យរបស់អ្នកទាំងអស់គ្នាបានហើយតាមការពិតស្ពានមានក្តារមួយបន្ទះនេះគ្មានអ្វីដែលលំបាកនឹងឆ្លងកាត់នោះទេតែមកពីមានពស់ពឹសនៅខាងក្រោមស្ពានឯណោះទៅវិញទេដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានការភ័យខ្លាចក្នុងចិត្តធ្វើឲ្យចិត្តបាត់បង់សមាធិលែងមានអារម្មណ៍នឹងណោគ្រប់គ្រងអារម្មណ៍ខ្លួនឯងលែងបានបង្ហាញអំពីអារម្មណ៍ភ័យតក់ស្លុតនានាផ្ទុះចេញមកនេះបង្ហាញឲ្យឃើញយ៉ាងច្បាស់ក្រឡែថាសភាវៈចិត្តមានឥទ្ធិពលនិងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរចំពោះប្រតិកម្មរបស់មនុស្សយើងយ៉ាងពិតប្រាកដតាមការពិតតើជីវិតពិតជាមិនមែនអញ្ចឹងមែនឬខណៈពេលដែលកំពុងតែប្រឈមនឹងការប្រកួតប្រជែងតាមរូបភាពបែបផ្សេងផ្សេងបរាជ័យអាចនឹងកើតមានឡើងមិនមែនដោយសារមានបព្វតិចសតិបញ្ញាខ្សោយឬការវិភាគស្ថានភាពខុសនោះទេតែតាមពិតវាបណ្ដាលមកពីយើងមើលឃើញឧបសគ្គនៅក្នុងមុខច្បាស់ក្រឡែតពេកវិភាគស្ថានភាពត្រូវឥតខ្ចោះជ្រុលនិងត្រេះរិះពិចារណាគ្រប់ជ្រុងជ្រោយល្អិតល្អន់ខ្លាំងពេករហូតដល់ឧបសគ្គទាំងនោះបកក្បាលមកគម្រាមកំហែងយើងធ្វើឲ្យយើងខ្លាចជាមនុស្សកំសាកមិនហ៊ានឈានជើងដើរទៅមុខក៏ប៉ុន្តែចំពោះអ្នកដែលមើលមិនឃើញ
chạm mần thlu rõ bánh hát đầy nơi kháng mốc, bái chỉ miên chất khả hán, nâng hiến bọc rôl từ mốc bán bảo xa chương tờ vinh. Bái khả nạ bế đầy dương trời chlông spiên miên kết đá mũi bần tiền nơi chì vật vinh, dương trời tại bóng phleg rương ảnh đất tài cao trao lại ớ. Mở rùm lông nơi ốp bà xa nề nế tăng chất đá ca prong bà giát, nụ dương đừng chiên chương đá đo cô đá bà cọp đá chục cháy nâng kết đầy sọc chía mần khàn.